សួស្តីបងប្អូនសិស្សនិស្សិតថ្នាក់ទី12ទាំងអស់គ្នាជាសិស្សថ្នាក់ទី12A យើងនឹងថ្ងៃនេះលោកគ្រូនឹងបង្ហោះឬក៏អាប់ឡូតប្រធានលំហាត់តេតតងមួយនឹងលំហាត់ប្រូតេអ៊ីនបាទអ្នកទាំងអស់គ្នាចូលព្យាយាមធ្វើលំហាត់ដែលលោកគ្រូបង្ហោះនឹងហើយហើយបើធ្វើបានខមមិនមកខាងក្រោមមកលោកគ្រូនឹងធ្វើចម្លើយនៅពេលក្រោយប៉ុន្តែលោកគ្រូឲ្យមេដាយមួយអរគុណច្រើនឥឡូវយើងរង់ចាំទាំងអស់គ្នាបាយបាយ